នៅថ្ងៃ៦មករាឆ្នាំ 1977សម្តេចនរោត្តមសីហនុព្រមទាំងព្រះជាយាមុនីនាថនិងព្រះរាជបុត្រ៣អង្គរបស់ព្រះអង្គគឺព្រះអង្គម្ចាស់សីហមុនីនរិន្ទ្រពង្សនិងគិតតារាបានយាងឡើងយន្តហោះនៅស្ថានីយ៍ពោធិ៍ចិនតុងអ្នកដែលហែហោមនិងបានរួមសុខទុក្ខជាមួយព្រះអង្គ អ្នកដែលហែហោមនិងបានរួមសុខទុក្ខជាមួយព្រះអង្គនៅក្នុងគ្រាដ៏ពិបាកនេះក៏បានត្រូវខ្មែរក្រហមអនុញ្ញាតឲ្យចេញទៅជាមួយព្រះអង្គដែរខៀវសំផនអៀងសេរីនិងឯកអគ្គរដ្ឋទូតចិនក៏បានជូនដំណើរព្រះអង្គមកដល់ចន្ទដល់យុនហុកហងទៀតរីឯអ្នកដែលត្រូវជូនដំណើរព្រះអង្គរហូតដល់ទីក្រុងប៉េកាំងគឺលោកយិតឈុនលោកជួនប្រសិទ្ធនិងនាងកញ្ញាពុកមូណា ពេលដែលសម្តេចនរោត្តមសីហនុយាងមកដល់ទីក្រុងប៉េកាំងលោកទេងឆាវពីងអ្នកដឹកនាំខាងថ្មីនៃសាធារណរដ្ឋប្រជាមានិតចិនបានអញ្ជើញមកទទួលព្រះអង្គដោយផ្ទាល់នៅប្រវិញយុនហោះនៅក្នុងព្រះទីនាំងរីមូស៊ីនណាខ្មៅដែលដឹកនាំព្រះអង្គមកទីក្រុងលោកទេងឆាវពីងបានសារភាពថាលោកពំពេញចិត្តសោះ នឹងរបៀបដែលអ្នកដឹកនាំខ្មែរក្រហមបានប្រព្រឹត្តទៅព្រះអង្គគឺឥតិយាបថមួយដែលមិនស័កសមនឹងស្មារតីស្នេហាជាតិរបស់ព្រះអង្គបន្តិចបន្តួចឡើយតាងនាមឲ្យសាធារណរដ្ឋប្រជាមានិតចិនលោកទេងឆាវពីងបានសូមប្រតិជ្ញាទៀនទោះពីប្រះសម្តេចនរោត្តមសីហនុសូមកត់សម្គាល់ថាលោកទេងឆាវពីងក៏ដូចជាលោកលីឆាវជីអញ្ចឹងដែរ បានត្រូវរបបម៉ៅនិយមធ្វើទារុណកម្មយ៉ាងក្រមក្រៀវទម្រាំប្រទេសចិនបានរកផ្លូវត្រូវដល់សម្ញខឿនវិញនៅក្នុងសៀវភៅមួយដែលសម្តេចនរោត្តមសីហនុទ្រង់បាននិពន្ធផ្ទាល់ព្រះអង្គគឺសៀវភៅដែលមានចំណងជើងថា Prisonnier des Khmer Rouge ឬអ្នកទោសរបស់ខ្មែរក្រហមសម្តេចនរោត្តមសីហនុបានរៀបរាប់យ៉ាងពិស្ដារអំពីបដិសណ្ឋារកិច្ចរបស់លោកទេងឆាវពីង រីឯអត្ថបទរបស់ខ្ញុំត្រង់ចំណុចនេះក៏ផ្អែកទាំងស្រុងទៅលើឯកសាររប្រវត្តិសាស្ត្រដ៏សំខាន់នេះដែរទោះជាយ៉ាងណាក្តីទោះជាលោកទេងឆាវពីងមិនបានចូលរួមក្នុងការកសាងរបបខ្មែរក្រហមក្តីក៏ការសុំទោសនេះវាជ្រុះហួសអស់ទៅហើយដែរព្រោះប្រជាជនខ្មែរជិត 2លាននាក់នៅក្នុងនោះបញ្ញវន្តសំខាន់ៗនិង ពីមករាឆ្នាំ1979កងទ័ពវៀតណាមបានចូលទៅដល់ទីក្រុងភ្នំពេញពួកអ្នកដឹកនាំខ្មែរក្រហមបានរត់ចេញពីរដ្ឋធានីខ្មែរតាមរទេះភឿងនិងតាមឧទ្ធម្ភាគចក្រឈ្មោះទៅដែនថៃប៉ុន្តែនៅក្នុងពេលដ៏ដែរនោះខ្មែរក្រហមខ្លះទៀតបានជំរឿះប្រជាជនខ្មែរជាច្រើនពាន់អ្នកយកទៅដាក់នៅផ្នែកពាយ័ព្យនៃប្រទេសកម្ពុជាផងដែរ នៅទីក្រុងភ្នំពេញនៅថ្ងៃបន្ទាប់មកគឺនៅថ្ងៃ 8មករាកងទ័ពវៀតណាមបានដាក់របបកុម្មុយនីស្តមួយទៀតឲ្យមកគ្រប់គ្រងស្រុកខ្មែរមុនដំបូងគឺរដ្ឋាភិបាលបណ្ដោះអាសន្នមួយដែលមានឈ្មោះថាក្រមប្រឹក្សាប្រជាជនបដិវត្តកម្ពុជារីឯអ្នកដឹកនាំសំខាន់ៗគឺបានត្រូវជ្រើសរើសក្នុងចំណោមអតីត កម្មាភិបាលខ្មែរក្រហមដែលរត់ទៅវៀតណាមនៅឆ្នាំ1977ក្នុងចំណោមជនកុម្មុយនីស្តផ្សេងៗទៀតនិងជនកុម្មុយនីស្តខ្មែរដែលទៅរស់នៅវៀតណាមតាំងពីឆ្នាំ1954លោកហេងសំរិនដែលជាអតីតកម្មាភិបាលខ្មែរក្រហមទិសបូព៌ាបានត្រូវតែងតាំងជាប្រធានរដ្ឋាភិបាលបណ្ដោះអាសន្ននោះ រីឯលោកប៉ែនសុវណ្ណអ្នកគុំមុនីសជើងចាស់មកពីហាណូយបានទទួលមុខនាយកជាអនុប្រធានក្រុមប្រឹក្សាប្រជាជនបដិវត្តកម្ពុជារីឯសមាជិកផ្សេងៗទៀតនៃរដ្ឋាភិបាលបណ្ដោះអាសន្ននោះដែលគ្រប់គ្រងដោយកងទ័ពវៀតណាមមានជាអាតលោកជាស៊ីមរដ្ឋមន្ត្រីមហាផ្ទៃលោកហ៊ុនសែនរដ្ឋមន្ត្រីការបរទេស លោកកែចិនដារដ្ឋមន្ត្រីឃោសនាការនិងវប្បធម៌លោកចាន់វ៉ែនរដ្ឋមន្ត្រីអប់រំជាតិ
Luộc Nụ Bền, rắc tâm rấy sốc khá phí bá. Luộc Mốc Sạc Cùn, rắc tâm rấy xe tạc kịch. Rắc tâm rấy môi chùm nguồn tiết bàn trở tàn tăng bằng thêm nơi ngay đọc bốn tổ ưa, năm mạng bọn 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 rơi chất sếp bọn bọn đỏ đài. Nơi ngay bọn bây mạc ra, cứ nơi bế đài rắc tha phí bá bằng đoàn ở xôn, gồm trô đòi cùng gắn con tổ Việt Nam, New York xong đại nổ rốt đâm xây hà nụ, tàng niêm ao rõ bọp Campuchia và chia thập ở đấy. Bán thưa ca, tòa và cao tu, ca thiên biên rõ bọc con tòa Việt Nam từ tức đây khả mại. Nếu tì krong Pê Căng ở Nô Vinh, lục yên xảy rí, bán tòa tùa bạc vì chân chùm nuôn 30 đô la. Đàm bây bằng tó ca tòa xú đánh con tòa Việt Nam vì tức đấy Campuchia. Nhâm xóm xe trăng lý sân chỗ hơi nâng bò rì dài.